តារាចម្រៀងកញ្ញាតនច័ន្ទសីមានិងខេមត្រូវបានថ្នាក់ដឹកនាំរបស់ខ្លួនផ្អាកមិនអោយឡើងច្រៀងទាំងកណ្ដាលទីព្រោះតែរឿងមួយនេះបងប្អូនជាទីគោរពរាប់អានបើនៅពេលថ្មីៗនេះបើលោកខេមនិងកញ្ញាតនច័ន្ទសីមាបានធ្វើការផ្អាកភ្លាមៗបើចំពោះតែថ្នាក់ដឹកនាំរបស់ខ្លួនមិនអោយច្រៀងពាក់ព័ន្ធជាមួយនឹងបញ្ហាមិនអោយច្រៀងនេះដោយសារតែបញ្ហាបច្ចេកទេសមួយចំនួនបាទត្រូវបានផ្អាកនោះដែរ ធ្វើឲ្យលោកខេមនិងកញ្ញាតនច័ន្ទសីមាបានត្រឹមតែដើរចេញញញឹមតែប៉ុណ្ណោះបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like តារាចម្រៀងពីរឌួងប្រចាំផលិតកម្មក្លាស៊ីណូវត្រាគឺកញ្ញាតនច័ន្ទសីមានិងលោកខេមត្រូវបានបាទប្រភពព័ត៌មានបង្ហើបប្រាប់ឲ្យដឹងថាពួកគេទាំងពីរនាក់ត្រូវបានថ្នាក់ដឹកនាំរបស់ខ្លួនផ្អាកមិនអោយបើឡើងច្រៀងនឹងសម្ដែងនៅក្នុងកម្មវិធីប្រគំតន្ត្រីរបស់ក្រុមហ៊ុនស្មាត នៅផ្សារទំនើបអ៊ីអនពីទាំងកណ្ដាលបាទទីកាលពីពេលថ្មីៗនេះដោយសារតែភាគីខាងក្រុមហ៊ុនម្ខាងទៀតមិនបានគោរពតាមកិច្ចសន្យាដែលបានព្រមព្រៀងគ្នានាពេលកន្លងមកជាការពិតកម្មវិធីប្រគំតន្ត្រីបានប្រព្រឹត្តឡើងបាទទៅហើយខណៈដែលតារាចម្រៀងទាំងពីរឌួងបានត្រៀមបទចម្រៀងរួចជាស្រេចបាទទៅហើយដែលប៉ុន្តែស្រាប់តែត្រូវបានផ្អាកវិញភ្លាមៗ ធ្វើឲ្យទស្សនិកជនអ្នកចាំទស្សនាស្រឡាំងកាំងគ្រប់គ្រប់គ្នាជុំវិញលើបញ្ហានេះបើយោងទៅតាមការបញ្ជាក់អំពីតារាចម្រៀងតនច័ន្ទសីមាបានថ្លែងប្រាប់អង្គភាពសារព័ត៌មាន Face New Blue ឲ្យដឹងនៅក្នុងថ្ងៃនេះថាវាពិតជារឿងបែបមានរឿងបែបនេះមែនពលគឺនាងមិនបានឡើងច្រៀងនៅក្នុងកម្មវិធីខាងលើមែនដោយសារតែជិតដល់ម៉ោងជិតដល់ពេលនឹងឡើងច្រៀងទៅហើយអ្នកគ្រប់គ្រងរបស់នាងបានខលប្រាប់ថាមិនបាច់ច្រៀងទេ ហើយឲ្យផ្អាកត្រឹមនឹងតែម្ដងសីមាបានបន្ថែមថាតាមការពិតនាងក៏បាននឹងតារាចម្រៀងខេមត្រូវច្រៀងចំនួន 5 បទរូបនាង 2 បទខេម 2 បទនឹងឆ្លៃឆ្លងចំនួន1បទយ៉ាងណាមិញបញ្ហាបើខាងនោះភ្លាមភ្លាមនាងមិនបានដឹងពីមូលហេតុឲ្យស៊ីជម្រៅនោះទេពលគឺនៅលើថ្នាក់ដឹកនាំនៃក្រុមហ៊ុនទាំងពីរបើពិភាក្សាគ្នាតែប៉ុណ្ណោះ តន្ចាន់សីមានិយាយថាចាស់បងថ្ងៃនឹងខ្ញុំនឹងបងខេមជិតដល់ម៉ោងនឹងឡើងច្រៀងទៅហើយនិយាយគ្នារួចបើនិយាយជារួមទៅសល់តែជាង10នាទីទៀតតែប៉ុណ្ណោះប៉ុន្តែខ្ញុំបានទូរស័ព្ទបើពីអ្នកគ្រប់គ្រងរបស់ខ្ញុំឲ្យផ្អាកវិញខ្ញុំក៏មិនបានដឹងច្បាស់មូលហេតុអ្វីគ្រាន់តែដឹងថាភាគីក្រុមហ៊ុនម្ខាងទៀតអាចមិនគោរពទៅលើកិច្ចសន្យាត្រង់ចំណុច បានណាមួយម្យ៉ាងវិញទៀតតារាចម្រៀងនៅក្នុងផលិតកម្មក្លាស៊ីណូវត្រាគឺគិតគូរលើកិត្តិយសជាធំហើយតម្លៃខ្លួនបាននៃតារាចម្រៀងថិតនៅក្រៅបាននៅគ្រាក្រោយតែប៉ុណ្ណោះដោយឡែកអ្នកគ្រប់គ្រងកម្មវិធីបានអ្នកគ្រប់គ្រងផលិតកម្មក្លាស៊ីណូវត្រាលោកជឹមតាស្រង់លោកបានទទួលស្គាល់ថានៅក្នុងថ្ងៃប្រគំតន្ត្រីនោះបើពិតជាមានរឿងផ្អាកមិនឲ្យតារាចម្រៀងទាំងពីរខាងលើនេះបើច្រៀងមែនលោកជឹមតាស្រង់ លោកមិនបាននិយាយលម្អិតបើពីឫសគល់នៃផ្អាកបញ្ហាបើលោកគ្រាន់តែបញ្ជាក់ថារឿងដែលកើតឡើងគឺដោយសារតែមានការភ័ន្តច្រឡំតិចតួចតែប៉ុណ្ណោះហើយលោកមិនចង់បើឲ្យមានរឿងវែងឆ្ងាយជាមួយនឹងគ្នាទៀតដែរទោះបីជាយ៉ាងណាទោះបីជាមានបាតុភិបបែបនេះកើតឡើងក្តីប៉ុន្តែពុំមានការប៉ះពាល់ដល់ការប្រគំតន្ត្រីទាំងមូលនោះទេពួកពលគឺខាងកម្មវិធីបានប្រព្រឹត្តទៅបានដោយរលូននិងជោគជ័យ យើងងាកមកមើលទំនាក់ទំនងរវាងក្រុមហ៊ុនបាទទាំងពីរអ្នកគ្រប់គ្រងផលិតកម្មក្លាស៊ីណូវត្រាបានបញ្ជាក់ថាមកទល់នឹងពេលនេះភាគីទាំងពីរបានចរចាគ្នាបាទសម្រុះសម្រួលនឹងនៅតែមានទំនាក់ទំនងល្អនឹងគ្នាដដែលហើយរវាងក្រុមហ៊ុនក្លាស៊ីណូវត្រានិងស្មាតបាននៅតែបន្តរួមការងារជាមួយនឹងគ្នាជាដៃគូសហការដ៏ល្អដដែលពុំមានអ្វីដែលជាល្អកកនឹងគ្នានោះឡើយបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្